ចំណាយយើងត្រូវតាមដានយើងត្រូវសិក្សា
សានឹងត្រូវពិចារណាបន្តកងខ្លួនយើងបន្តណោអីបោះអត់ប្រកាសតាមព្រមការខ្ញុំណាចឹងខ្ញុំកាណាអាភិសុទ្ធនិមន្តព្រះអង្គដែលគោសធាដើម្បីប្រទាននៅប្រតបត្តិខាងខ្លះនិងតោរតនតយសាទូលកុំទាំងបងសូមលោកបងអញ្ជើញនមស្ការកូនកែទាំងបីនេះដល់ស្គរគ្រប់ពុទ្ធនមស្ការអរគុណទីបងសម្រាប់ពញ្ញញោមពុទ្ធបសាទអរសម្រាប់ពញ្ញញោមដែលជួយមកក្នុងថ្ងៃនេះគឺថ្ងៃសិលដែលត្រូវជាថ្ងៃ8រោចហើយខែស្រានឹងចិត្តតការបន្តជារៀងរាល់ថ្ងៃសិលញោមពុទ្ធបរិស័ទបានជួយមកប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃនឹងស្ដាប់ធម៌ចម្រើនតោមានសតិពុទ្ធានសតិតោមានសតិសង្ឃានសតិនឹងហើយសម្រាប់រដូវនេះជារដូវចូលវស្សាវត្តជ័យមានរឿងគឺមានការបិណ្ឌបាត់ហើយវត្តជ័យការបិណ្ឌមានសារទឹកដូចយើងនៅកលីនៅមីឈីកែនហ្នឹងគឺមានការបិណ្ឌហើយដល់ពេលយើងទៅមានតម្រងខ្មែរគឺយើងការបិណ្ឌតាមពេលនេះមកជិះវស្សាតែខានក៏យើងបិណ្ឌបាត់អញ្ចឹងនៅក្នុងថ្ងៃសិលយើងមកសិក្សារៀនសូត្រទៅព្រោះព្រមទៅបន្តដល់ឧបការីជួនផងសំរុបសំរាប់ខ្លួនឯងផងជាពិសេសយើងសម្រាប់នៅតេបញ្ញាស្មារតីដើម្បីបាននៅសមត្ថភាពល្អក្នុងការប្រព្រឹត្តនៅជីវិតនៅក្នុងសង្គមបច្ចុប្បន្ននៅការប្រយោគចឹងខាងនេះគឺអនុញ្ញាតលើកឡើងពីការធ្វើទានដល់បុគ្គលដែលនៅក្នុងនេះគឺយើងសំដៅទៅលើថាការធ្វើទាននៅទឹកពលបុគ្គលណាដែលមួយនោះសម្រាប់សំពុតក្រុមតំណាងដែរការធ្វើទានក៏ធ្វើសេចក្ដីគោរពអនុទោសពលបុគ្គលមាន14ប្រភេទហើយការបានបុណ្យហ្នឹងគឺបានបុណ្យក៏គ្នាយើងអនុញ្ញាតលើកឡើងពីការធ្វើបុណ្យបុណ្យបុគ្គលដែលបានបុណ្យជាគេរពតប្រការទី1ដល់ប្រការទី14ហ្នឹងបានតែបុណ្យអញ្ចឹងប្រការទី1គឺបានបុណ្យច្រើនគឺការធ្វើបុណ្យចំពោះព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធមានតែមួយចំពោះប្រព័ន្ធរបស់ព្រះអង្គគឺហៅថាការធ្វើបុណ្យទុំពោះបុគ្គលប៉ុន្តែបានបុណ្យច្រើនទៅគេបំផុតប្រការទី1ប្រការទី2ធ្វើបុណ្យធ្វើទានពីព្រះប្រតិពុទ្ធគឺជុំការដើមនៃមន្តប្រតិពុទ្ធមកដល់ព្រះអង្គយើងថ្វាយបានបាតបានបុណ្យច្រើនទៅគេលំដាប់ទី2ក្រៅពីសម្មាសម្ពុទ្ធ
ទី3អរទានពុទ្ធរហន្តតយិសាវៈរបស់សម្មាសម្ពុទ្ធព្រះរហន្តអង្គណាដែលយកព្រលរបស់បុគ្គលតម្នាក់ដែលបានបន់ជាងការធ្វើបានបន់តិចជាងការធ្វើបន់ព្រោះប្រតិបត្តិពុទ្ធព្រះសម្មាសម្ពុទ្ធលំដាប់ផ្នែកទី3នឹងបានបន់តិចលំដាប់ថយមកទី4អរទានពុទ្ធបុគ្គលប្រតិបត្តិដើម្បីសម្រាប់យកព្រះរហន្តមានតែលោកបានយានាគីហើយមិនតែលោកប្រតិបត្តិដើម្បីបានព្រះរហន្តហ្នឹងមកកម្រិតទៀតចឹងការធ្វើបុណ្យបង្គោលហ្នឹងគឺបានបុណ្យមុនតែជាងការធ្វើបុណ្យមុនព្រះរហន្តឯកការធ្វើបុណ្យបង្គោលគឺអាណាគីមានបង្គោលហ្នឹងគឺកម្រិតទី5ហ្នឹងមិនបានបុណ្យតែជាលំដាប់តទី6ឲ្យទានបង្គោលដល់ប្រតិបត្តិគេមានគោលបានសក្តិគេហើយប៉ុន្តែបរិបត្តិដើម្បីគណៈគេការប្រព័ន្ធបុគ្គលនឹងបានបន់ចាប៉ុណ្ណឹងតែជាងព្រះណាគេមានបុគ្គលទី6អរទានពីពុសក្តិគេមានបុគ្គលគោលបានរាយជាតរៃបុគ្គលផ្នែកទី3ផ្នែកទី2គឺបានបន់ច្រើនបានឲ្យសម្រាប់បុគ្គលតម្រេះហើយប្រការទី3អរទានដល់បុគ្គលដែលប្រតិបត្តិដើម្បីបាននៅសក្តិភាពបុគ្គលមានន័យថាបានសល់តាមិនតំបានសក្តិភាពទី4អរទានពីពុសតាបានបុគ្គលបុគ្គលបានប្រតិសល់តានឹងឲ្យទៅបុគ្គលពុទាននឹងបានបុណ្យតិចជាងបុគ្គលដែលប្រតិបត្តិដើម្បីបាននៅសក្តិភាពនៃបុគ្គលប្រការទី10ឲ្យទានរបស់គោលប្រតិបត្តិដើម្បីបាននៅសតានេះហើយ11នឹងឲ្យទានរបស់គោលការពុទ្ធសាសនាដែលមានសេចក្តីជ្រះថ្លាមានតិបញ្ញាប៉ុន្តែមិនមែនជាបុគ្គលបាននៅសមាធិតែផ្នែកខាងពុទ្ធសាសនាហ្នឹងក៏បានបុណ្យច្រើនដែរអានោះគឺលំដាប់ប្រដោយនៃបុគ្គលដែលបានទៅបុណ្យហើយនោះក៏បានបុណ្យសល់យើងឃើញបុគ្គលខ្លះដូចជាសាសនាអ៊ីស្លាមឬក៏សាសនាព្រះមន្តរបស់ទេពនិយាយគាត់ពកលនឹងក្រៅពុទ្ធសាសនាតែនៅណាចាតែហើយយើងទៅមិននៅព្រះរាមការយើងឃើញពួកអាចារ្យដល់ស្អាតខោពីពួកនោះវាគ្រប់ហ្នឹងមកឃើញមុនតែឃើញម្នាក់គេបោះខោអាវរបស់គាត់ហុកមកអំដែលកោសក់អំដែលកាត់ហើយគេយកជាងហាងបានចូលនេះមកឲ្យទីទួយគាត់រឹតលឹកទៅហើយបោះចោលអ្នកដែលមកនោះគឺរើសយកទៅលឹកតហ្នឹងគឺការតបន់ជាងក៏បានបន់គួរសមដែរវិញចំពោះបុគ្គលហ្នឹងអានឹងប្រការទី11លំទីហ្នឹងចាំយកបន់បោះសិនប៉ុន្តែគាត់ថាបន់ហ្នឹងគឺវាមិនច្រើនដោយការធ្វើបន់បុគ្គលបានសមតាឲ្យទៅហើយបុគ្គលទី12គឺធ្វើទានបុគ្គលទៅជួនដែលមានសិលបរិសុទ្ធ
ដែលញាតិញោមពុទ្ធបរិស័ទមានសិលបរិស័ទល្អសិល5សិល8សិល10អីចឹងមានសិលបរិស័ទនៅព្រោះប៉ុណ្ណឹងក៏បានប៉ុណ្ណឹងប៉ុន្តែក៏បានប៉ុនតែជាបុគ្គលប៉ុណ្ណឹងបុគ្គលដែលចូលទៅកាន់បុគ្គលនោះរសារសារគាត់ដូចដែរពីទ្រព្យសម្បត្តិអនុរបឬគាត់ខ្ជិលយកមិនដឹងសម្រាប់តែខ្លួនជាអ្នកបួសនោះពុទ្ធនឹងត្រូវគាត់បានគួរសមដែរលោកសង្ដែងថាក្នុងនោះគឺសម្រាប់ទី11ប៉ុន្តែថា12គឺបុគ្គលដែលមានសិលប្រសពយើងយកផុតបោសាថាហើយ13ហ្នឹងគឺអត់គេមកបុគ្គលបទជននិងទុសិលមនុស្សទូទៅដែលទុសិលឲ្យទៀតទៅក៏បានបំពេញបណ្ណាបានបំពេញដល់ថ្នាក់ទី13របស់ចិត្តអស់ហើយឲ្យទៀតជាចុងក្រោយគឺឲ្យទៀតបុគ្គលត្រូវចាបានបំពេញគ្នាបានបន្តិចបន្តិចដល់ក្នុងថ្នាក់អញ្ចឹងយើងធៀបមើលថាការត្រួតទៀនមិនយល់ផុតបោសាសពថ្ងៃនេះបើព្រួយពោះពីគ្រប់សងគឺមានន័យថាយើងបានបន្តចំណាត់ថ្នាក់ទី10បុគ្គលប្រតិបត្តិដើម្បីបានជាសពថាគ្រប់សងនោះគឺរូបប្រតិបត្តិដើម្បីបាននៅរាអរិយមគ្គអរិយផលនឹងក្នុងអរិយធម៌ទី10ប៉ុន្តែបើសិនទ្រុសយើងធ្លាក់កម្រិតមកទីចឹងយើងពុទ្ធបោសាមកឃើញតែប្រហោះក្នុងដល់ទៀតនឹងអត្តកណ្ណមានសរឬក៏ទ្រុសហើយនឹងបន្តតាមរកដល់ចឹងទៅគឺថ្ងៃនេះអញ្ញាណលើកតាមដល់តែពីយើងពុទ្ធបោសាតាមយើងប្រព័ន្ធប្រទៀនពុទ្ធបកគលមាន14នៅយើងចំសាក់ក៏បានបន់ដែរបានបានបន់ចំក្រោយតែប៉ុន្តែឲ្យទៀនពុទ្ធគុណទូសតាមបន់ជាងការប្របន់មកសត្វរជាណាហើយធ្វើបន់ពុទ្ធគុណជាបទជន់តែមានសត្វសត្វក៏បានបន់ចាជាងគុណទូសតាមដល់ដល់ចឹងយើងគេនេះគឺបានធ្វើបន់ដល់ទៅកោសដែរបាត់បានបីបានអរិយមគ្គអរិយផលចឹងគឺថាយើងពុទ្ធបរិស័ទបាននៅឧបការៈបាននៅទីពឹងទីរលឹករបស់ខ្លួនតាមដាប់ដោយក្នុងដល់ចូលសាសចឹងមានលក្ខណៈការធ្វើបុណ្យនោះគឺយើងចំណាយតាមនឹងតាមតាមគោលហើយកាលណាយើងដឹងយើងគួរតែធ្វើជាមួយបុគ្គលណាយើងជាចំណាយមិនដែលយើងឆ្លាតក្នុងការធ្វើបុណ្យរបស់យើងក្នុងការធ្វើបុណ្យបានបុណ្យសល់តាមដាប់ដោយនេះគឺសត្វតែជាភាពជាអ្វីបំផុតបោសាដែលយើងអាចដឹងជារឿងធ្វើប៉ុនមកត្រូវនឹងស្រែកុនខ្ញុំសត្វប្រើនៅសតិបញ្ញាស្មារតីភាពជាជាអស់ហ្នឹងគឺជាបញ្ញាញាណដែលយើងបានសិក្សារសូត្រស្ដាប់ពីព្រះសម្មាសម្ពុទ្ធព្រោះកណ្ដាលដែលយើងដឹងយើងជារឿងធ្វើប៉ុនមកព្រោះទាននឹងគឺថាយើងមានចំណាយនៅក្នុងពុទ្ធិការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនោះគឺយើងឆ្លាតជាជាជាប្រផ្លូវដែលជាសមាធិភេទនៅក្នុងជីវិតនៃបុគ្គលដែលជាបាសបាសការនឹងគឺមិនប្រជានៅសេចក្តីចម្រើនក្នុងជីវិតប្រចាំថ្ងៃតែមកថាតើចម្រើននៅទឹកបញ្ញាស្មារតីការសិក្សាសូត្រស្ដាប់នឹងគឺបានប្រយោជន៍ព្រោះកាលណារៀនស្ដាប់ហើយយល់ចេះយល់ដឹងយល់ចេះទៅបន្តទៀតតាមមានគៀរដល់ប្រ៣ហើយគេរត់
ការធ្វើបុណ្យពុទ្ធទានជាពុទ្ធបុគ្គលគូធ្វើបុណ្យពុទ្ធទាននឹងក៏នាំមកដល់សុខក្នុងបច្ចុប្បន្នចំណានលើកឡើងប៉ុណ្ណឹងហើយមនុស្សពុទ្ធបរិស័ទស្ដាប់នៅក្នុងខែសានេះហើយយំឡើងស្ទេបញ្ញាតាមការគូហើយសូមប្រមាណមូលបុណ្យកុសលកាលឡើងពីការតាមចិត្តរបស់យកអរទៅជួបដល់បុគ្គលការលើជួបទាំងអស់តែគាត់ព្រោះលើជួបដល់ក្រៃបុគ្គលការលើជួបបានព្រោះនិច្ចកម្មដល់ឲ្យក្រៃសូមអរលោកទាំងអស់មកបានទៅឧបការៈនៃកុសលធម៌កុសលកម្មប្រកបចាររបស់ព្រះក្នុងកិច្ចចូលតាមសារនៃការធ្វើបុណ្យនៅក្នុងខែសាននេះបើគាត់បានដឹងលឿនសូមអនុមោទនាបុណ្យកុសលផងបានដឹងលឿនគឺសូមឲ្យទេវតាទាំងឡាយព្រមនាំយកបុណ្យកុសលនេះទៅជម្រាបជូនអស់លោកទាំងអស់នៅបានទាំងលោកទាំងកម្មបៈទាំងលោកហើយដើម្បីអនុមោទនានៅបានហើយសូមសូមសូមក្នុងសម្ប្រាយពុកហើយប្រមាណសុខឲ្យជួយតែក្រោយតែរសាកុំចាំទឹកដីព្រៃព្រឹក្សាប្រទេសជាតិផ្សេងផ្សេងដែលជាសម្ដៅដល់ការរស់នៅកូនចៅរបស់ក្រោយសូមបានសុខស្មើក្នុងគ្នាជួយជ័យរាល់ទាំងកិច្ចសុខសាន្តទាំងក្នុងប្រទេសនិងគ្រប់ប្រព័ន្ធសន្តិយុត្តិធម៌បាននៅប្រទេសបញ្ញាបានដៃបានសល់សុខភាពល្អអាយុយឺនប្រកបដោយបរិយាកាសយុវណសកលតារាទានៈសុខសบายជាសេបាសម្បត្តិបីជាសម្បត្តិរបស់ព្រះទេវតាផងសម្បត្តិទានផងចូលគ្រប់ប្រការកបៃអាការហើយសូមអនុមោទនាតាំងចិត្តបានស្គរទៅសំអរនេះយាមោតសាភិរយតោអរិយតោសម្មាសម្ពុទ្ធសនមោតសាភិរយតោអរិយតោសម្មាសម្ពុទ្ធសនមោតសាភិរយតោOh.
រសោយតាសាភិតិយោសន្តំមេតេបវៈត្វន្តរាយោសុខេតិខិយយុគោពវៈពិវេតនសីលេសនេចំវុទ្ធិយន្តយេណចតារោធម្មេវៈធន្តេអាយុវន្ណោសុខំពលេកលៀងមានគួទាំងពួងយោមានដនាយាកានតសាបទេវតាសុមទេវតាទាំងអស់បៃបាយរសានៅអ្នកសាព្រះពុទ្ធាភាពនៃប្រពុតជាម្ចាស់រងព្រះអង្គសាបត្យាមីអនុភាពវេនៈដោយអនុភាពនៃប្រធម៌ទាំងពួងសាមសាគិអនុភាពវេនៈដោយអនុភាពនៃប្រសង្ឃទាំងពួងសទ្ធាសាថៃភវន្តុទេសុត្រៃទាំងឡាយបានសពកាលសពេលាសតិយចនកេថាសត្តមន្តសត្តមន្តបុមាគុយតបលានឯតស្មង្គតនាទយស្មង្គសម្បសាទនចេតសោសុំបនៃចតតាជ្រះថ្លាក្នុងជោជាផសម្រាយជោជាផសម្រាយជោជាផសម្រាយខ្ញុំស្រីចឹងហ្នឹងកូនយកដើរលេងម្នាក់ផលទៅដល់មេតាបៃតាគុណគ្រូឧបជាគុណមេតេកា7សន្តានជីដូនជីតាគ្រូនៅតែណាលោកចាស់ចែកឋានមេផលសពសានសានដល់ឋានផុតទុកសលកម្មញាណកាតាពេងកាណិយមលិមេកាយេមេវិចាមេវិសាទុសេសុខកម្មកតាមេសត្តាសញ្ញោអាតាមេសត្តាសញ្ញោកតាមពលមេផលាមេធម្មសត្វេសុមេនិប្រវន្តទេយេតាមកតាមសុខិតាមទិនណាមពលមេផលាមេតាធម្មជាតិនតពេវិហរធម្មវេទយុងសាពេគោតំយេសត្តាទីវត្តាអរេតុកាយនុញ្ញាណពោតិមំសាពេដំបានស្ទុំនិតសាសេសេសាមេកលាណយើងខ្ញុំទាំងអស់គ្នាសូមទៀងស្មាលាទួប្រាគុណថ្លៃសូមមានកុសលទាំងអស់បាននេះចៃនេះអាស្រ័យនឹងញ៉ាំជីវិត
្របរឹតរាល់ថ្ងៃដូចជាបច្ច័យដល់អ្នកពៀនអមកតាមមកនៅបងអត់អងមកបងចាក់យកអានជឿនោះចាក់នោះអង្ការនោះក៏បានតែទឹកតិចដល់អីទេអង្ការមុខនេះមកអីទឹកតិចសូត្រនេះក៏បានដែរយ៉ាងណាយ៉ាងណាមកបងតើអីអង្ការនេះគេហ្នឹងថយទៅបានយ៉ាងណាវិញដាក់ក្លាក់ខាងនេះវិញតើកុំស្រោចខ្ញុំអាចដាក់ប្រកាន់កុំស្រោចកុំស្រោចខ្ញុំអាចទេកុំស្រោចទឹកខ្ញុំអរគុណខ្ញុំទៅលក់ទៅឆ្លក់ដាក់ទឹកច្រើនពេកឆ្លក់យកមកថតផងស្អាតអត់ទេមកការខ្លះអត់ដាក់ទឹកបានទេមកទឹកអីមកវាអត់ពីទេចាមកថតដល់ហ្នឹងដាក់ទឹកស្រាប់ខ្ញុំថតឲ្យបងទាំងគាត់វាស្អាតទៅបងឯងសើនេះឯងសើមិនស្អាតទៅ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 មែនគ្រីមែនគឺខោពីណោះចាខោនេះគឺនេះខោខោខោយ៉ាងជាប់ពីខ្ញុំជួយការទេបាទបាទយ៉ាងជាប់ពីខ្ញុំអញ្ចឹងទៅធៀបអមកវិញចុះអាឡៃបាទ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 1 2 3 마타루케 마마타루케 요페야니미아냠다가나모에나네르본나르본짠짠르본챤챤예모가나르본짠아오케이르본짠오저아이크림어아이엄청저거아이크림